បាទអាចារ្យគ្រូបាទសួស្ដីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៀតហើយបាទសម្លេងនៅអត្ថបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់អត្ថបទទី1នគរបាលម្នាក់ស្លាប់គណៈជនជាតិចិនម្នាក់រងរបួសធ្ងន់ករណីបាញ់ប្រហារគ្នាបាទប្រិយមិត្តនេះគឺតកតើងករណីហេតុការណ៍ដែលដំបូងឡើយគឺផ្ដើមគ្រោះថ្នាក់ចរាចរណ៍នោះទេបែជារហូតដល់មានការបាញ់បោះបណ្ដាលឲ្យស្លាប់និងរងរបួសបើចឹងប្រិមិត្តយើងមកតាមដានលម្អិតទៅតទៅភ្នំពេញមន្ត្រីនគរបាលម្នាក់បានស្លាប់បាត់បង់ជីវិតក្រោយពេលបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យចំណែកឯជនជាតិចិនម្នាក់រងរបួសធ្ងន់ធ្ងរនៅក្នុងហេតុការណ៍បាញ់ប្រហារពីខ្មាន់កំភ្លើងមួយក្រុមនៅតាមដងផ្លូវគណៈដែលជនរងគ្រោះទាំងពីរនាក់ជិះរថយន្ត Mercedes Maybach មួយគ្រឿងស្រាប់តែមានរថយន្តមួយគ្រឿងម៉ាក Ford Ranger រេចង្កូតអុកពេញទំហឹងបណ្ដាលឲ្យរងការខូចខាតទាំងសងខាងបន្ទាប់មកក៏មានខ្មាន់កំភ្លើង2នាក់ចុះពីលើរថយន្ត Land Cruiser មួយគ្រឿងទៀតដែលសង្ស័យថាជាបាក់ពួករបស់រថយន្តភាគី Ford ប្រដាប់ដោយកំភ្លើងវែងមួយដើមនិងខ្លីមួយដើមបានធ្វើការបាញ់ប្រហារជាច្រើនគ្រាប់ស្រោចទៅលើរថយន្ត Mercedes បន្ទាប់មកក៏នាំគ្នារត់គេចខ្លួនបាត់ស្មោលហេតុការណ៍ភ្ញាក់ផ្អើលខាងលើនេះកើតឡើងកាលពីវេលាម៉ោង 9:30 នាទីយប់នៃថ្ងៃទី27ខែសីហាឆ្នាំ2024នៅផ្លូវលេខ104ស្ថិតនៅក្នុងសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញបើតាមប្រភពកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុមន្ត្រីនគរបាលរងគ្រោះជាមួយនឹងបុរសជនជាតិចិន2នាក់បានជិះរថយន្តមួយគ្រឿង Mercedes Maybach ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ PBF8168ធ្វើដំណើរក្នុងទិសដៅពីលេខទៅកើតនឹងមកដល់ចំណុចកើតហេតុស្រាប់តែមានរថយន្តមួយគ្រឿងទៀតម៉ាក Ford Ranger ពណ៌សពាក់ស្លាកលេខភ្នំពេញ PBV5779ធ្វើដំណើរក្នុងទិសដៅប្រចាស់ពីកើតទៅលេខក្នុងលបឿនលឿនហើយក៏បានរេចង្កូតទៅឆ្វេងបុករថយន្តជនរងគ្រោះចំផ្នែកខាងមុខចំហៀងខាងឆ្វេងយ៉ាងពេញទំហឹងបណ្ដាលឲ្យរងខូចខាតទាំងសងខាងប្រពន្ធដែរបានបន្តដឹងទៀតថាពេលនោះក៏មានរថយន្តមួយគ្រឿងផ្សេងទៀតម៉ាក Land Cruiser ពណ៌សទៅបានទៅដល់ឈប់នៅទីនោះដែរដែលសង្ស័យថាជាបពួករបស់ភេកី Ford ហើយអ្នកជិះក្នុងរថយន្ត Land Cruiser នោះពីរនាក់ក៏បានចោះងោកក្នុងដៃប្រដាប់ដោយកំភ្លើងវែងមួយដើមនិងខ្លីមួយដើមធ្វើការបាញ់រះជាច្រើនគ្រាប់ស្រោចទៅលើរថយន្ត Mercedes តែម្ដងបន្ទាប់ពីបាញ់រួចក៏បានជិះរថយន្ត Land Cruiser នោះគេចខ្លួនបាត់អស់ហើយមន្ត្រីនគរបាលម្នាក់នឹងបរិះជនជាតិចិនម្នាក់រងរបួសធ្ងន់ធ្ងរនឹងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់ភ្លាមៗប៉ុន្តែដោយសាររងរបួសធ្ងន់ពេកក្រោយមកមន្ត្រីនគរបាលខាងលើក៏បានស្លាប់បាត់បង់ជីវិតទៅតក្កិននឹងព័ត៌មានខាងលើគឺគ្រាន់តែការដឹងបឋមនៅកន្លែងកើតហេតុតែប៉ុណ្ណោះហើយការប៉ັດបែបណានៅពុំតាន់ច្បាស់នៅឡើយដែលឡែកនគរបាលគ្រាន់តែបានបញ្ជាក់ប្រាប់ឲ្យដឹងខ្លីថាករណីគឺជាអំពើឃាតកម្មនិងកំពុងធ្វើការស្រាវជ្រាវដោយនគរបាលពុំបានបញ្ជាក់ថាជាករណីឃាតកម្មប្លន់ចាប់ចម្រិតឬរឿងចំនួនគ្រោះថ្នាក់ចរាចរណ៍ឬជារឿងគំនុំអ្វីនោះឡើយហើយក៏ពុំទាន់ប្រាប់ថាតើដំណើររឿងខាងលើដូចនេះមែនឬយ៉ាងណានោះដែរក្រៅកាត់ហេតុលោកវរៈសេនីយ៍ឯកចំសីថាអធិការនគរបាលខណ្ឌដង្កោក៏បានដឹកនាំកម្លាំងចម្រុះទៅកាន់កន្លែងកាត់ហេតុភ្លាមៗផងដែរដោយបានសហការជាមួយកម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញធ្វើការស្រាវជ្រាវលើករណីនេះនៅក្លាយកាត់ហេតុបានបន្សល់ទុកនៅរថយន្ត2គ្រឿងគឺរថយន្ត Mercedes Maybach ដែលរងការធ្លុះធ្លាយដោយក្របកំភ្លើងជាច្រើនកន្លែង
និងរថយន្ត Ford Ranger ព្រមទាំងសម្បកក្របព្រមទាំងសម្បកក្របកំភ្លើងជាច្រើនក្របដែលបានចុះរាយប៉ាយនៅលើដងផ្លូវប្រជាពលរដ្ឋបាននិយាយថាមុនពេលកើតហេតុគណៈពួកគាត់កំពុងតែអង្គុយផឹកស៊ីនៅជិតកន្លែងកើតហេតុស្រាប់តែរថយន្ត Mercedes និងរថយន្ត Ford Ranger បុកគ្នាលាន់ដល់រន្ទះលឹមភ្លាមនោះក៏មិនមានការឆ្លោះប្រកែកគ្នាសូម្បីតែមួយម៉ាត់ឡើយចំណែកពួកគាត់ក៏បាននាំគ្នាស្ទុះរត់ទៅមើលផងដែរប៉ុន្តែគ្រាន់តែទៅចិត្តដល់ក៏ស្រាប់តែមានបរិសពីរនាក់ប្រដាប់ដើរកំភ្លើងវែងមួយដើមនិងខ្លីមួយដើមចុះពីលើរថយន្ត Mac Long Crystal មួយគ្រឿងបាញ់រះជាច្រើនគ្រាប់ទៅលើរថយន្ត Mercedes ក្រោយឃើញបែបនេះពួកគាត់មានការផិតភ័យយ៉ាងខ្លាំងហើយក៏ដើម្បីសវត្ថិភាពក៏នាំគ្នារត់ចូលពួនក្នុងបន្ទប់ក្នុងផ្ទះរហូតដល់ស្ងាត់ផ្ទុះអាវុធទៅភេទចេញមកក្រៅហើយខ្មានកំភ្លើងនិងភាគីជិះរថយន្ត Ford បាននាំគ្នាជិះរថយន្ត Long Crystal Pulsar ចាក់ចេញពីកន្លែងកើតហេតុបាត់អស់តែម្ដងបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីគ្រោះថ្នាក់ចរាចរណ៍នោះទេដំបូងឡើយបាទស្រាប់តែក្រោយមកក៏មានជនជិះឡានគ្រឿងទៀតបាទមកបាញ់ប្រហារបាទស្រោចទៅលើរថយន្ត Mercedes បាទសង្ស័យរៀបចំគម្រោងហេតុកម្មឬក៏យ៉ាងណាហេតុអីបានជាមិនដោះស្រាយគ្នាស្រួលបួលបែរជាមានកំភ្លើងបាទបាញ់បោះយ៉ាងអនាធិបតេយ្យបែបនេះអរគុណប្រិមិត្តចូលបញ្ចប់នៅអត្ថបទខ្លីមួយនេះ